អត់សូឡានស្រែនឹងប៉ូលីសមិនថាទេឡានធម្មតាសោះញាក់ភ្លើងញាក់អីណាគេតែមានក្បួនប៉ូលីសមិនថាទេមកញាក់ភ្លើងស្ពេញនឹងធ្លាក់កៅធ្វើអីគេធ្វើឯងណាទៅឯងណាអ្នកធ្វើការហាក់លេខធម្មតាសោះផ្លាកលេខក្រសួងផ្លាកលេខរដ្ឋទៅមកអីទេនោះស្អាតទៀតមានឡានទំនើបជិះធ្វើដូចអញអស់ចាហើយផ្លូវជាតិលេខ1កន្លងក្បួនឡានខ្សែអីអានោះថាញាក់ភ្លើងដាក់គេបើសារ៉ែនវានេះឯងនេះស្អីគេដែរផ្លាកលេខធម្មតាសោះបញ្ញាប់ជាងខ្លាំងជាងអ្នកធ្វើការធំទៀតក្នុងឡានមានតែដឹកស្អីទេ បន្ទាប់ពីខ្ញុំឃើញវីដេអូនេះហើយ បាទខ្ញុំសូមបញ្ចេញមតិបន្តិចបាទចំពោះបងប្រុសដែលបើកឡានធំហើយធ្វើការរិះគន់បាទទៅកាន់ឡានអឺ Escalade ហើយនឹងឡាន Toyota Alphard បាទដែលបើកវ៉ាគាត់ហ្នឹងណាអញ្ចឹងតាក់ទងជាមួយនឹងបងប្រុសបាទបើកឡានធំនេះបងម៉ែងទើសអីគេបាទទើសអីខ្លាំងមាំម៉េះគ្រាន់តែគេបើកវ៉ាបងសោះហ្នឹង ហើយឡានបងឡានឡានបែនឡានដឹកនេះប្រប៉ុណ្ណាណីនេះកុងទ័របងរត់តែ10 20 30 40ហ្នឹងណាហើយគេបើកវ៉ាអត់បានទៀតណាគេវ៉ាគេបើកគេបើកគេអាចវាយភ្លើងវ៉ាអញ្ចឹងហើយទីមួយគេផ្ដល់សញ្ញាដល់អ្នកដែលនៅខាងឆ្វេងដៃនេះបងបងមើលផ្លូវតែ2គីឡូហ្នឹងហើយបើមិនឡើងចូលគីឡូឆ្វេងដើម្បីវ៉ាបងឯងវ៉ាមិនឲ្យឡើងមកវ៉ាស្ដាំណាហើយធម្មតាគេវាយភ្លើងគេវាយសញ្ញោ ត្រឹមត្រូវប៉ុណ្ណឹងហើយបងឯងនៅរិះគន់គេបានទៀតណាហើយសុទ្ធតែឌៀលគេគេមានឡានថ្លៃប៉ុណ្ណឹងបើកមិនអីមិនអីឡានមួយ20 30ម៉ឺនហើយអត់អស់ចាទៀត បងហើយបងបាទហើយគេក៏អត់មានទៅបំពេញអីបងឯងដែរបាទគេវ៉ាមានលបឿនរាប់រយណាលបឿនមកល្មមបាទគេវ៉ាឆ្វេងត្រឹមត្រូវរបស់គេទៀតគេមានវាយភ្លើងសញ្ញោសុំផ្លូវបាទ ដើម្បីធ្វើការវ៉ាឡានមួយថ្ងៃនេះហើយមួយឯងគេជិះឡានទំនើបប៉ុណ្្នឹងហើយមួយឯងនៅឌៀលគេសិតតែមើងងាយគេគេផ្លាកលេខធម្មតាសោះហ្នឹងមិនផ្លាកលេខផ្លាកលេខមិនបានវ៉ាមួយឯងបានសួរចេះវិញណាហើយគេមានឡានជិះដល់ឡានទំនើបប៉ុណ្្នឹងហើយគេអត់អស់ចាទៀតសួរចេះវិញបាទហើយខ្ញុំនិយាយនេះមិនមែនខ្ញុំអ្នកមានទេតែខ្ញុំទើសទើសតិចបន្តិច ហើយសិតតែមើងងាយគេផ្លាកលេខរត់ទៅមិនអីទេណាឡានបងឯងស្អីគេគេជិះឡានដល់ប៉ុណ្្នឹងហើយសិតតែគេនឹងធ្វើអត់ធ្វើការងារធំទៀតអីហើយអ្នកធ្វើការងារតូចតាចណាទៅជិះឡានមួយ20 30 40ម៉ឺនខ្ញុំសួរបងឯងវិញម្ចាស់ឡាន Escalade មួយ20ជាងម៉ឺនណា Alphard មួយ20ជាងម៉ឺន10 20ម៉ឺនហើយប៉ុណ្្នឹងហើយគេអត់ធ្វើការធំទៀតសិតឌៀលគេសិតតែគេនឹងមិនមែនធ្វើការធំទេហីគេបញ្ញាប់ហ៎បង ណាបងឯងបើកតាមដំណើររឿងរឿងបងឯងឡានបងឯងធំមិនចោយគេនៅរត់គើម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 ក្រោយឡានបងឯងហ្នឹងគេបញ្ញាប់ទៅបំពេញការងារហីសត្វតែគេអត់មានការងារធំដុំមិនបងឯងដឹងគេជិះឡានដល់1 20 40ម៉ឺនហើយគេអត់ធ្វើការធំដុំទៀតខ្ញុំរាល់ថ្ងៃនេះណាធ្វើការតូចតាចឯងខ្ញុំជិះឡានណាត្រឹម2 3ម៉ឺនខ្ញុំសប្បាយចិត្តចង់ងាប់ហើយការងារខ្ញុំសំខាន់ចង់ងាប់ហើយនាំតែពួកគាត់ជិះឡាន20 30ម៉ឺនហើយការងារពួកគាត់សំខាន់ជាងខ្ញុំប៉ុណ្ណាទៅសំខាន់ជាងបងឯងប៉ុណ្ណាទៅបងឯងដឹកដីដឹកថ្មបងឯងរត់យឺតយឺតបើទោះជាខ្ញុំក៏ខ្ញុំបើកឡានក៏ខ្ញុំវ៉ាបងឯងដែរហើយបងឯងលេងគ្រាន់តែឃើញគេវ៉ាមកលេងថតឌៀលគេប្រោយណាថតរិះគន់គេឌៀលគេយកគេវ៉ាមានទៅទៅទៅបកកគ្រោះថ្នាក់ដល់បងឯងណាគេវ៉ាទៅតែហើយគេវាយភ្លើងវាយសញ្ញោអាហ្នឹងជារឿងត្រឹមត្រូវតែគេបើកឡានតាមផ្លូវគេអញ្ចឹងហើយហើយទៅធ្វើម៉េចឥឡូវវ៉ាស្ងាត់ស្ងាត់ហ៎លួចលោបវ៉ាមែនហើយក៏មិនបើមិនវាយភ្លើងឲ្យមួយថ្ងៃដឹងមិនសញ្ញោឲ្យមួយថ្ងៃដឹងថាឡានកំពុងតែឡើងវ៉ាជែងហើយហើយមិនអីឌៀលគេណាគេជិះឡាន20 30ម៉ឺនហើយឌៀលគេបានណាតសើបងឯងហើយបាទបងឯងឌៀលប៉ះបងម្ចាស់ឡានគាត់ស្លូតមិនអីទេបាទឌៀលប៉ះខ្ញុំអីឈប់សួរហើយបាទបើខ្ញុំបានលឺខ្ញុំឈប់សួរបងឯងមកអីគេធ្វើអីឲ្យបងឯងក្តៅក្រហាយរឿងអីបាទគ្រាន់តែគេឡើងវ៉ាបងឯងហ្នឹងមិនអត់បានមែន ហើយសិតតែគេនឹងអត់មានការងារសំខាន់ទេនិយាយលយណាស់ណាអត់ការងារសំខាន់មិនគេបញ្ញាប់ខ្ញុំសួរចេះវិញណាហើយសិតតែគេនឹងអ្នកតូចយីអ្នកតូចណាជិះឡានដល់ថ្នាក់ហ្នឹងហ៎បងឯងច្រឡំធំឯងពេលខ្លះបងឯងស៊ីស្ទាត់តែផ្លាកលេខក្រមណបឬក៏ផ្លាកលេខរត់បានធ្វើការធំមែនហើយចោះស្រាប់តែគាត់ជិះឡានផ្លាកលេខធម្មតាហ្នឹងចុះមកផ្កាយ4ផ្កាយ3អីទៅបងឯងគិតមិនបងឯងនេះវាតម្លៃមនុស្សបានតែសបកអីសបកយើងនិយាយថាសបកក្រៅមិនត្រូវទេឡានដល់ថ្នាក់ហ្នឹងឯងមិនមែនសបកក្រៅទេយើងមើលទៅយើងឃើញហើយណាមិនអ្នកអត់ដូចខ្ញុំទៅជិះឡានដល់ថ្នាក់ហ្នឹងទេលោកអើយខ្ញុំមកថ្ងៃនេះខ្ញុំស្រឡាញ់ឡានទំនើបទំនើបហ្នឹងណាតែមានវាសនាបានត្រឹមតែបិទជូនបងប្អូនអរគ្នាទេបាទមិនមានវាសនាជិះទេថ្លៃណាស់បាទសំអង្កលគ្រប់ទេហើយគេជិះឡានដល់ថ្នាក់ហ្នឹងហើយបងឯងនៅប៊ូលីគេបានណាសុំតែសើយបងបាទអ្នកបើកឡានធំនេះ។